ខ្ញុំសូមកោតសរសើរមកគុំកណាកូនចាស់គ្រប់ព្រះអង្គសម្រាប់ពួរញោមញាតពុទ្ធបរិស័ទនេះអាត្មាភាពរួមជាមួយព្រះសង្ឃគណៈកម្មការបានមកដល់តំបន់មួយទៀតញាតញោមកណាកូនចាស់គ្រប់ព្រះអង្គនៅក្នុងព្រៃសហគមន៍សង្ឃរុក្ខវ័ននេះញាតញោមដឹងស្រាប់ហើយមានប្រជុំមុខជាច្រើន ដែលតែងតែកើតមានអានេះគឺជាឈើញាតិញោមរសៃដើមរសៃសម្រាប់ជួននំមើលវៃលុបសត្វស្វាវៃលុបសត្វស្វានឹងវាដាក់ចំណីទៅវាវៃមានមកវងចូលមកវងហ្នឹងអានេះគឺតែងតែកើតឡើងចំពោះព្រៃឈើសង់សហគមន៍រុក្ខវ័នដែលជួននំមើលតែងតែប្រព្រឹត្តបំផ្លាញទាំងសត្វ គឺសត្វតូចធំហ្នឹងគឺពួកវាហ្នឹងគឺតែងតែបំផ្លាញវៃលុបដាក់ម្ទាក់យើងមិនដឹងថាម៉េចគឺច្បាប់នៅស្រុកខ្មែរមិនដឹងអនុវត្តសម្រាប់ជួនល្មើសយ៉ាងម៉េចបើវាចូលចិត្តសម្លាប់ឈើសម្លាប់កាប់ឈើហើយទាំងលួចបាញ់សត្វហើយគ្រប់ប្រភេទ ជាពិសេសញាតិញោមសត្វម្សោងក្តីវៃលុបសត្វស្វាតំបន់នេះគឺជាតំបន់ដែលសម្បូរសត្វស្វាហើយនិងសត្វម្សោងសត្វម្សោងហ្នឹងញាតិញោមនៅក្នុងនេះគឺសត្វម្សោងក៏សម្បូរដែរហើយມັນសម្បូរនៅដល់កន្លែងតំបន់មួយទៀតសម្បូរសត្វម្សោងច្រើនប៉ុន្តែសត្វស្វាញាតិញោមມັນដឹងវាយកស្វាទៅលក់ឬក៏អីវាដាក់លក់ព្រោះនៅក្នុងព្រៃនេះគឺមានសត្វស្វាក៏ច្រើន អញ្ចឹងគឺសូមញោមញាតិកណាកូនចាស់គឺជួយអភិរក្សព្រៃឈើរបស់ជាតិខ្មែរយើងយើងក៏នឹកមានបំផ្លាញហើយយើងអាណិតជាតិរបស់យើងខ្លះផងគឺការមកជាមនុស្សយើងត្រូវមានខួរក្បាលចេះស្រឡាញ់ជាតិទឹកដីរបស់ខ្លួនញាតិញោមសំបីទេសត្វផងវាស្រឡាញ់កូនចៅវាស្រឡាញ់សម្បុកវាស្រឡាញ់ចម្រោករបស់វា ចាស់ព្រមយើងខួរក្បាលជាមនុស្សយើងត្រូវរៀនគិតពិចារណាថាអ្វីជាប្រយោជន៍សម្រាប់រួមប្រយោជន៍ជាតិរួមយើងទាំងអស់គ្នាយើងខំដើម្បីតែគ្រួសារកពឹះរបស់ខ្លួនយើងឆ្អែតមុំមុំបានហើយកុំលូកលួនកុំបំផ្លាញទាំងរបស់សាធារណៈបំផ្លាញទាំងរបស់ជាតិរបស់យើងគឺវាមិនល្អទេសម្រាប់យើងខួរក្បាលជាមនុស្សនៅក្នុងជាតិមួយៗគឺ មនុស្សគឺតែងតែស្រឡាញ់ជាតិរបស់គេគ្មានអ្នកណាប៉ះពាល់បានហើយយើងជាមនុស្សយើងមានជាតិមួយអង្គដែរយើងមានភាសាមួយអង្គដែរយើងមានទឹកដីមួយអង្គដែរប៉ុន្តែយើងកុំបណ្តោយឲ្យជាតិទឹកដីរបស់យើងនឹងគឺអ្នកណាធ្វើអ្វីក៏បានយើងវាមិនល្អទេសម្រាប់ជាតិរបស់យើងមួយកាលណាបើយើង ធ្វើអញ្ចឹងគឺមានអ្នកដទៃមើងងាយយើងជាមិនខានដោយសារយើងមិនស្រឡាញ់ផ្ទះនិងសំបែងទឹកដីរបស់ខ្លួនអញ្ចឹងគឺយើងមានព្រៃឈើមានអីយើងគួរតែស្រឡាញ់ព្រៃឈើរបស់ខ្លួនដើម្បីការពារបើញាតិញោមមិនស្រឡាញ់ព្រៃឈើស្រឡាញ់ទឹកដីរបស់ខ្លួនតើអ្នកណាគេស្រឡាញ់ជំនួសយើងបើយើងមានជាតិមួយមានភាសាមួយយើងមិនស្រឡាញ់ទឹកដីរបស់ខ្លួនអញ្ចឹងគឺសុំ ពីវនីយដល់ជួនមើសមេតាឈប់បាញ់សម្រាប់សត្វដោយការព្រៃឈើទៀតទៅព្រោះជីវិតយើងវានៅមិនយូរទេអស់ខ្លាំងមរយឆ្នាំងាប់អស់សពថ្ងៃមរយមិនបានមរយហាហកសិបឆ្នាំនោះចង់ងាប់ចិត្តអស់ដោយសារយើងគីមីដោយសារយើងលោភលួនមិនគិតអំពីប្រយោជន៍ទូទៅអាអ្នកណាងាប់ងាប់ទៅឲ្យតែអញរស់អញ្ចឹងអញ្ចឹងគឺជីវិតមនុស្សកាន់តែខៃទៅម្ដងតិចម្ដងតិច អាត្មាក៏មិនដឹងនោះបានប្រមាណ200ឆ្នាំទៀតក៏មិនដឹងរយឆ្នាំទៀតក៏មិនដឹងវាអត់ទៀងញាតិញោមអញ្ចឹងគឺខំធ្វើល្អអំពើល្អទាំងអស់គ្នាអញ្ចឹងគឺសុំការថ្វាយបង្គំចរន្តពូលីធ្វើអាវីដេអូផ្លែកៗអញ្ចឹងມັນវាមិនអត់នេះខ្ញុំចេញយកពីគ្នា